គ្រូនៃមនុស្សនិងទេវតាទ្រង់ត្រាំទេសនាប្រដៅសត្វចង់អរឲ្យតាផ្លូវតនឡាមានទីប្រកាអាចកំចាត់ទុកភ័យយ៉ាងไรឲ្យចាយចាន់អាចកាន់សង្សារព្រះទុកបានសាសនាព្រះអង្គនៅសំថ្ងៃសន្មានវិស័យពីបុរាណប្រឹងរៀនប្រឹងស្ដាប់ចេះចាំបានកាន់តាមលំអានបានក្តីសុខអត់មានសុខណាស្មើក្តីស្ងប់បែងចំត្រឹមសុខលាចាទុកតាំងពីលោកនេះតទៅមុខក្តីសង្កើតមានព្រោះធម៌ស្ងប់ខ្ញុំសូមបង្គំពួកព្រះធម៌ព្រះសង្ឃវរទាំងសពគ្រប់រួមជាត្រៃរតន៍គួរគោរពជាលំត្រចាំងនៃលោកកាព្រះរូបព្រះធាតុនៃព្រះពុទ្ធវិសន្តានអង្គព្រះសាស្តាសូមគុណត្រៃរតន៍ជួយខែមរាឲ្យបានសុខាតរៀងទៅអ៊ិមេទេបន្តបានិសង្ការេពនទាំងធម្មងសង្ឃំអភិពុជយាមិមេតាបេតាតិញគុណវន្តាណៃកមៃអញ្ចតិការន្តាំងអន្តាយហេតាយសុខាញាខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអរកាលជាអង្វែងទៅអង្គនមោ
ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะวิกิริยานามาสการถวายบังคมในខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គហើយអតិបិសោភគវិអរហង្គសម្មាសម្ពុទ្ធោវេជាចរណសម្បណ្ណោសុគតោលោកវិទូអនន្តរោពុរិសធម្មសារតិសន្តាទេវមនោសាนังពុទ្ធោភគវិទេណាតិមេសារណងអញ្ញងពុទ្ធោមេសារណងវរងអេតេណាសច្ចវៃចេណាអន្តមេជយមង្គលាំងអតមង្គេនវន្ទេហំបាតទាំងសង្វរតមង្គពុទ្ធេយោខលិតោទុសោពុទ្ធោអមតុតាំមញ្ញស្វាខាតោភគវតាធម្មោសន្តន្តិកោអកាလိកោអេបាសិកោអោបនយិកោបាយតੰវេទិតាពោវេញ្ញោហេតេណាតិមេសារណងអញ្ញងធម្មោមេសារណងវរងហេតេណាសាចវៃចេណាហន្តមេជយមង្គលាំងអតមង្គេនវន្ទេហង្ធម្មញ្ចតុវិធាំវរងធម្មេយោខរិតោទុសោធម្មោធម្មតុតាំងមញ្ញងសុបតិបណ្ណោភគវតោសាវកសង្ឃោឧចុបតិបណ្ណោភគវតោសាវកសង្ឃោញាយបតិបណ្ណោភគវតោសាវកសង្ឃោសាមីជាបតិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចតារិពុរិសយុគានិអាតពុរិសពោកាលិអេសភគវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោតេខិណៃយោអញ្ចលិករណៃយោអនុត្តរងបុញ្ញទេតាំងលោកសាតិណាតិមេសារណងអញ្ញងសង្ឃោមេសារណងវរងអេតេណាសាចវៃចេណាហន្តមេជយមង្គលាំងអតមង្គេនវន្ទេហង្សង្ខញ្ចតុវិធោតមង្គសង្ឃេយោកលិតោទុសោសង្ឃោអមតុតាំងមញ្ញវន្ទានិតិតយ៉ាង សាពាំងសាបតានេសុបតន្តិតាំងសារៃរកធាតុមហាពោធិងពុទ្ធរូបាំងសកលាំងសន្តិខ្ញុំសូមថ្វាយបង្គំ ពួកព្រះបរមចេតីព្រមទាំងព្រះសារី
เทียนในพระพลหนึ่งมหาโพธิปรังกุนึกได้ลมอ่อนลมอ่อนจัดบริสุทธิ์เลือกกำบังอัญชาลีหนึ่งพระพุทธรูปดองนางของพระโมลีได้ทัดในตรงที่ชาเนียเนียดุจยังอ่อนดอยได้เจนในคนประเมียนผลประสาปัวได้แต่ร่มลัวรุ่งดอกตนไปอันตรายสมเอายมบานสมเรียกจากตรงพร้อมยังลายสันเตาตัวจินชายสมเอาใครออกเชียมันสมตอนพระอะไรยามในไตรไตรวิสันสมบานเคยทอเป็นสมโดนจันปรารถนาพระพุทธติปันเจียปนหนังสับสันตาเปรียองการปรารถนาเพื่อก่อสร้างออกกายอยู่รอมดอยตอนกามปาจันกันเนียหัวกันตูบานตรังเกียสาพยูนบาเจียกรูเลือพมทางตัวกังเจียกำรองนูนิกอตราปงบานเต่ายาลงบาปราณปลุกรอยาวต่อซ้ำสันยมสงออกเสสาจัดปรารถนาปองกลมสวรรค์เปรียผลการนาสันโดนเจติปันซ้ำกาสัตใจกาสลัมปองโปรดจำนองการเจียโกลอ่อยเวลวอลอ่อนโตลขนมพบโตยนึงพงทมหายแต่มันดังทอเยี่ยมจะอ๋อสะสมคมเปรียผลอันแสนซ้ำจัดยงสมนามาสการเอาทอเราไปเป็นวิเศษสนโนไอนากัดบังโนอาวิเจียคือปัญหาเกลงหายเปรียสมองศาเวียงเมียนสำเรียงสักเทียตรวงกอบโดยคุณเสตรองหนึ่งสมาธิปัญญาหนึ่งวิมุตติเยียนเกลกเมียนขนองอาธมาเจียปัญญาเทตาจนตรงกายเจียกงสองยมสมอันเสใสดอกแพรไรยบงกวลเจียบนเปรียตัวสปวลเจียเมียนกวลดอกสัมสันยมสมนามาสการเลือกอัฏฐาอันเสใสบังกลมกลยังไม่พอเลหลงไตรโลกาสมผลสองโกสออ้อยปันต่อยังยมนาเป็นโกสมาเทียเรียโดยจนสาคมตูเลียสมอ้อยกำจันบองอัปเมียนก่อนแจงลายอ้อยเชียเจนจากง่ายได้อันตรายต้องไปเมียนต่อยต้องลังอันเพียบปุญญาเลียบเทียบรอเทียนกอมบนเรียใสเมียนสมัครสารก็เมียนมัวต่อยกุนนามาสกาไตรรัตนาประสาปัวสมอานิสังโนกัดดอนทานนับเปียนองบัดกันนมัสการถวายคุมพระตนตรัยก็บานสักขัดแบบอย่างทะเลกับบานกลับแต่ปนังดุจสมบงเวอร์หมดโรคประซองนำไปสมาธิเซลตั้งออกเนียยงและพอเรียนเรียนรู้นั่งหอลิเลียสมรุมเดินโอกาสนะยังพันเตวิสุงรักขันธายะเตสะรันเลนะสหปัญจไสลานิยจามยะตุเตยัมเป็นนายังพันเตวิสุงรักขันธายะเตสะรันเลนะสหปัญจไสลานิยจามยะตติยัมเป็นนายังพันเตวิสุงรักขันธายะเตสะรันเลนะสหปัญจไสลานิยจามยะอนุกะอังกัตวาไส
ดามเทียนดาวบอลเยี่ยวกิติยุแต่บ้านเคยโชว์รวมยังจัดเจตนาเชื่อมหากระสอบลำใบตะตัวลำใบจะสร้างทางออกเนี่ยนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะริกริยานามาสการถวายบังคมเลยខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធិហੰសារណੰចេចហាមិពុទ្ធិហੰសារណੰចេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកធម្មំសារណੰចេចហាមិធម្មំសារណੰចេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកសង្ឃហੰសារណੰកេចហាមិសង្ឃំសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកទុតិយំពេពុទ្ធិហੰសារណੰកេចហាមិទុតិយំពេពុទ្ធិហੰសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកជាគម្រប់ពីរដងផងទុតិយំបេធម្មំសារណੰកេចហាមិទុតិយំបេធម្មំសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកជាគម្រប់ពីរដងផងទុតិយំបេសង្ឃហੰសារណੰកេចហាមិទុតិយំបេសង្ឃំសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់ពីរដងផងតតិយំបេពុទ្ធិហੰសារណੰកេចហាមិតតិយំបេពុទ្ធិហੰសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកជាគម្រប់បីដងផងតតិយំបេធម្មំសារណੰកេចហាមិតតិយំបេធម្មំសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកជាគម្រប់បីដងផងតតិយំបេសង្ឃហੰសារណੰកេចហាមិតតិយំបេសង្ឃំសារណੰកេចហាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់បីដងផងតិសារណកហណੰបរិបុណ្ណੰអាមេខន្ទេករុណាលោកម្ចាស់បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ
ยมประการณาสมสมาธิនៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វអតនេទានាវេរមណីសិក្ខាបទាំងសមាទិយាមិអតនេទានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំប្រកាសណាសូមសមាទិនៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកម្មយកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចាកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំប្រកាសណាសូមសមាទិនៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំប្រកាសណាសូមសមាទិនៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាពលនៅពាក្យកុហកសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំប្រកាសណាសូមសមាទិនៅសិក្ខាបទគឺចេតនាជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅទឹកស្រវឹងគឺសុរានិងមេរ័យអិមានិបញ្ចសិក្ខាបទានិសាធុកੰកត្វាអបមាតេននិច្ចកាលੰសមារខេតាពាអាមផន្តេករុណាលោកម្ចាស់សថោសីលេនសម្បណ្ណោយៈសោភោគៈសមបិតោយ៉ាងបតេសង្ឃចតិតថតថេវពោជិតោបុគ្គលអ្នកមានសទ្ធាបរិបូរទៅដោយសិលតែងតែភពប្រសពនៅគំនួភោគៈយុស័កនិងបរិវារទោះបីរស់នៅប្រទេសណាមានគេស្រឡាញ់ចូលចិត្តគោរពរាប់អានក្នុងទីនោះហោសាធុសាធុសាធុទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រាងព្រាន់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រាងព្រាន់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រាងព្រាន់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាបាទខ្ញុំបាទសូមគោរពដល់លោកទាំងអស់ទាំង